ខ្ញុំជ្រើសរើសយកក្រុមហ៊ុន Jetour ហើយ model នេះខ្ញុំផ្ដោតខ្លាំងទៅលើការសន្សំសំចៃទីមួយហើយមួយទៀតទាក់ទងនឹងរូបរាង។ បាទរូបរាងនិយាយទៅរូបរាងវារៀងស្អាតហើយហើយខ្ញុំចង់បានឡាននេះរៀងខ្ពស់ហើយខ្ញុំមកតេស្តមើលទៅឃើញថាវាស្មូសហើយវាហាប់ណែនជាងបាទ។ ពីដើមឡើយយើងយើងធ្លាប់បាន test drive ខាងផ្សេងផ្សេងៗដែរប៉ុន្តែភាពហាប់ណែនជើងក្រោមឯហ្នឹងយើងយើងទុកចិត្តលើ Jetour ពីមុនខ្ញុំធ្លាប់មានខ្ញុំប្រើប្រាស់ពីមុនខ្ញុំប្រើប្រាស់ប្រភេទរថយន្តដែលទាបណាអញ្ចឹងខ្ញុំចង់ផ្លាស់ប្ដូរបទពិសោធន៍ប្រើប្រភេទរថយន្តដែលវាខ្ពស់ពេលយើងបាន test drive ផ្ទាល់វាវាកាន់តែឲ្យយើងឃើញវាមកកម្រិតដល់ពេលយើងបានមក test drive តទៅនឹងភាពស្ងាត់របស់វាភាពហាត់ណែនហើយនឹងជាមួយនឹងវាទលាយចូលទៅទលាយចង់ដល់ផ្ញើទៅបងប្អូនដែលគាត់ចង់បានប្រភេទរថយន្តថ្មីពីព្រោះ Jetour ឥឡូវហ្នឹងឮថាគាត់មានសាងសង់រោងចក្រនៅស្រុកខ្មែរអញ្ចឹងអាចនឹងមានតម្លៃពិសេសលើ model ផ្សេងៗដែលគាត់ទៅ promotion ឥឡូវហ្នឹងណា។ ចាប់អារម្មណ៍អីខ្ញុំ recommend ឲ្យ test drive សិនព្រោះខ្ញុំមក test drive ព្រាមពាក់ចិត្តហ្មង។ Jetour. Drive your future.